Hello, Susanna tiếng Ngọc nhất ngày nào kêu chúng mình em mở đấy hai ngày nắng nhân xong một tuần lại thứ đúng mới mình trở nói chuyện khác bây một grab snap ra thì là như mà cà phê yêu cho tất cả các trường đồng hành tâm mình tới anh này qua thì cái mát cứ nơi mình tí bẹt hai bà lại mang bát phê cho là khi mình tập ba năng qua mình một ha su khai chi ri cay được bọc nhom chặt đó còn một đợt mang tên hai hay khanh hai men group ba bên nhàกับปงติดงานขึ้นเนี่ยดังให้หนูเป็นนักทำให้กรุ๊ปแบบประมาณนั้นเลยเข้ามาในท่าประมาณแค่นี้เรากรุ๊ปแบบสู่ทัวร์การแวการมันชอบสอควาดปาเชียสาซอมจีกรุ๊ปแบบชนะนักน้องพนักแวการระบบโบยังแมนกูแต่เตะตอนหนังพนักแวการโบยังแมนเตะตอนหนังพนักแวการขมิ้นแต่งหาได้ท่ากวดมันเราใส่มาตีคนใต้เวปีบาไปหายผลมาที่ไงมนลูกรูปปัสสุไว้นั่งสันลอบในก่อนไล่บรรทุกเวียกัดตะหายไปนั่งลูกรูปปัสสุนั่งเข้ามาหนีแท้คนใต้บายุบนี้เข้มสำราญอายบ้านอ่อนนูใส่ขยมหนังล้างอายบรรทบเพื่อการมาเตี้ยตาหาไปนั่นคือท่าบาเดินระกวดคือท่าเวียคือชื่อเพื่อกวดสันลอบvai nè cột ba nó mà tham là cột ba sâu cứ chia chùm người kêu mày đồng cha bên em cho mình tập sinh cột mình tập liên tờ ở đây cái dân ca mà pe sài bồ ra này và tay chân cái dân khai tham bên xây cả mỏng bên này có bốn tình gì biết nè man ai pre thì riết trồng man riết phải sai hại lưu thả chín nè mà niang thông rồi bao crosa bênนั้นก็ยัง5คนกับหม่อมนั่นคือทางคือเชียร์กรุ๊ปไปใครสู้นึงให้เด็กก็ฉลองผมไปเด็กก็สลับคือก็บ้านฉลองผมมาจอกนั่งล้วนมันเลยมาแน่เด็กก็จะมาเปิดอะไรเนี่ยก็บ้านก็นกจะท่าแล้วคิมนาตีหน้าทลองหน้าคิมจังมันแทนมันหนังคิมมันสลับปันตายดิกูตายมันแม่เชียมันตีแปดเตะตาคิมมันฉลองพบมอสมัยโบราณแม่เตะสำนักหายและเข้มหน้าตาจีบประดอได้บนใต้มัดบ้านมนุษย์ประโดดจีขยมหมอกเสียบชดรีบกาแบบนี้ตัวเองอารมณ์แท้ขยมโดดเชียมีนกาจองจามปีเรื่องไอ้มวยเริ่มมาจากคือเก๋นี่หายพวกขยมบ้านเสิร์ฟปีเก๋ด้วยหายบาราวน์นี่จีขแม่กำเปรียนังมีประวัติสามัญขแม่ตำเนตำน้อยจีมวยบกโกนาเตมาปีสมบอกกลายเตมามันดังท่าแกจีปลาหรือจีไสไลโดยนะบ้านพัดมุกไฮนูเฟอเตอบ้านละอชับมอกตัวรำวันมอกปัจจิเมตไอฟันแมนมาเตอการลอยเฟอคิดนังดัวรำล้มริกบาลังเลนี้ประกอบจีบานโจใจจีมันขานให้ไปนั่งกับบ้านละทำไว้เมียงโจตัวขนมปงกอรับเอาบระมาโนไฟก็แค่ให้กับแม่สู้ตะการบรอดบ้านละทำจะมาก็แท้แต่เลิกเอาไอ้ขยมเล็บหนึ่งให้บรอดมันฉลาดตอบอย่างสามัญค่ะแม่แต่เวกรันตะจิตนำโปแต่ปนนอสามัญมันลอยชายกระต่ายผมปอมันดูซาตามันซาเป็นมันไอจุดใจหรือขณะเต็มตอนแก้มันต่อแทนทั้งไงไงเจ้าใจมันล้ำล้วนทว่าจิตใจสะอาดได้นั่งเรียบมาผีใส่จิมวยนั่งไปอ่องนายบนี่ยบทั้งไงเดี๋ยวอันจะเรียบกาอันตราตาเลือบผมปอแก่นี่คือจีการลุยทว่าคิดได้บ้าไอมันจ้องแต่ก็ทว่ามันไอก็ได้แต่ทั้งไงนี่อันเตรียมcho nó rùa ở hai tay trỏ chẳng hát ai có chỉ khi mình men chỉ mình nói sải này khi mình nặng rất bảo đảm là năng cơ tôi nói thiệt các bạn lý thả mình nói sải praka ấy mình man tè bốn tai anh vảnh cứ khó khăn anh miên sầm lo sao anh đó chỉ sải bốn tai thế bắt anh chỉ bỏ hai anh ở miên bảo vật ấy thục đông những kê tèโดยในหายยกไอหมอกบ่มราคือเรื่องเราซ่อมบ่มพอดมันจำมัดบารมเรื่องเส้นเตะเพื่อตัดตามแต่ยังปรับเตอแต่ไอลวดเพื่อเขียน
បានជោគជ័យនោះយើងនឹងឲ្យឆ្នាំបន្សាបទៅឯងហើយនឹងផ្ដល់លុយដល់ឯងហើយគេក៏បានបន្តថាយ៉ាងច្រើនដែលឯងមិនអាចបាននឹងឃើញក្នុងជីវិតរបស់ឯងខ្ញុំយល់ព្រមនឹងឲ្យអ្នកគ្នាមានវិជាឬនឹងផាជាមានសម្រាប់តែរឿងទេតាមមើលទៅដូចជីវិតពិបាកខ្លាំងមែនតើបកវាយូរចង់ឲ្យមានសម្រាប់តែរឿងទេហើយមាននឹងសម្រាប់រឿងផ្សេងឲ្យអ្នកទាំងអស់គ្នាអរគុណលោកម្ចាស់ម្ចាស់ដើមរាយការណ៍នេះពិតជាល្ងងមែនតើគិតថាពេលលួចធ្វើឃាតហើយនឹងអាចរួចខ្លួនបានមែននឹងគេក៏បានលួចមកទៅក្រៅគាត់ក៏បាននិយាយលើក្នុងចិត្តថាមកទៅពេលនេះខ្ញុំកំពុងតែត្រូវគេបញ្ជូនទៅការាវាំងហើយអញ្ចឹងតមកទៀតខ្ញុំគឺត្រូវធ្វើឃាតស្ដេចមែនទៅស្មុគស្មាញតែម្ដងឥឡូវនេះគេកាត់មកដល់រាជវាំងគេសាយមកដល់រាជវាំងហើយរាជវាំងប្រសិនបើខ្ញុំហ៊ានតែលួចធ្វើឃាតគេនៅយប់នេះនោះដឹងតែគ្មានជីវិតរស់ដល់ស្អែកទេហើយអ្នកដែលញុះញង់ឲ្យខ្ញុំធ្វើពួកគេនឹងកំណើកំហំមកលើខ្ញុំមួយតង់ទៀតតែបើយប់នេះខ្ញុំមិនធ្វើទេនោះចឹងខ្ញុំនឹងត្រូវរកវិធីសាស្ត្រដើម្បីបើព្រះអធិរាជនឹងរកវិធីសាស្ត្រយកត្រាំបន្សាពីមនុស្សទាំងនោះឲ្យបានហើយឃើញថាព្រះនោះបានចូលមករួចអង្គុយហើយនិយាយថាដោះស្បែកមុខចេញតែខ្លួនឯងទៅគេក៏បានដោះស្បែកមុខចេញឬនិយាយថាសំឡេងរបស់ស្ដេចអ្នកនៅស្ដាប់ទៅពីរោះណាស្រួលពីរោះទៅសំឡេងស្ដេចណាសំឡេងអេដមានដូចផ្ទះខ្ទប់មិនអន់ទេស្ដេចនេះមានរូបរាងត្រូវនឹងចំណូលចិត្តរបស់ខ្ញុំណាតោះស៊ូភេទប្រស្រលែងប្រុសពេលណាគេថាស្ដេចនោះមកក្រោកឈរតែគេយកឃើញថាស្ដេចនោះបានយកដៃទៅចាប់ជាការគេនិយាយថាបើជាសាសនាជាមនុស្សស្រីដែលធ្វើពុកបានរៀបចំមកយ៉ាងម៉េចដោះវាចេញទៅហាបើនាងមិនព្រមដោះវាចេញទៅអញ្ចឹងខ្ញុំយើងជួយហើយស្ដេចម្នាក់នេះឯក៏រហ័នខ្លាំងម្ល៉េះមកទៅពេលនេះខ្ញុំមានមធ្យោបាយតែមួយគត់គឺតានាងកំពុងតែគិតពីអីដែលទៅបានជាផ្លឹកអញ្ចឹងរួចក៏រត់ទៅខាងកដុកទ័រស៊ូកុំតែគេកិច្ចចេញហើយរត់នៅខាងនេះតមកក៏រត់មកវិញហើយលោកគេទៅพูดនិយាយថាព្រះអង្គបើជាតក់ក្រហមមែនព្រះអង្គនឹងមកនិយាយថាប្រហើនហ៊ានធ្វើបែបនេះដាក់យើងផងហ៎សូមព្រះអង្គកុំបារម្ភអីរួចធ្វើមុខលង្កាចហើយដៃនឹងរមាចោលរមាឡើងរួចនិយាយថាមិនក៏ត្រង់មិនសាយរសជាតិនៅពីក្រៅគេម្ដងទៅនឹងហើយអ្នកទាំងអស់គ្នាសេចក្ដីរបស់យើងចាប់ដល់ត្រឹមហ្នឹងហើយដើម្បីមកក្រាបស្នាព្រះអធិរាជភាគទី1ចាប់ដល់ត្រឹមហ្នឹងហើយเราចាំទស្សនាភាគក្រោយបើចាំទស្សនាភាគក្រោយទៅរឿងហ្នឹងឲ្យមានចិត្តសម្រាប់ហើយសម្រាប់រឿងផ្សេងដល់គ្នាវិញ